អីគេកូនតែមើលមានទឹកអូមានទឹកស្នះហ៎មើលថតបានមួយហ្នឹងទៅបាចនោះថាឃើញលូនឡើងហ្នឹងបុកបានអត់ច្រើនមែនថៃបុកបានតែ2 3ហ្នឹងបានតែ2ហ្នឹងចាអត់ដល់ចូលល្អទៅបងស្តាយក៏ហមណាSee you next time.